ជម្រាបសួរបងប្អូននេះគឺជាការប្រកួតចាក្រោយចប់ការប្រកួតណាបងប្អូនមានសម្លេងភ្លេងរៀងខ្លាំងតិចដូច្នេះហើយខ្ញុំអត់អាចចាក់សម្លេងទាំងស្រុងជូនបងប្អូនអ្នកទស្សនាបានស្ដាប់នោះទេដូច្នេះខ្ញុំសូមបញ្ចូលសម្លេងនៅក្នុងសកម្មភាពនៃការចប់ការប្រកួតរបស់គាត់ចានេះមានបងប្អូនម្នាក់គាត់ហៅដើម្បីឲ្យគាត់នឹងមកញឹមដាក់កាមេរ៉ាអញ្ចឹងទៅដោយសារគាត់បានស្គាល់ខ្ញុំគាត់ស្គាល់ហ្នឹងក្នុងនាមជាអ្នកផ្សព្វផ្សាយឯងព្រោះថាពេលជួបគាត់ដំបូងហ្នឹងគាត់សួរខ្ញុំណាគេខ្ញុំក៏ប្រាប់ថាខ្ញុំជា reporter គាត់ចេះភាសាអង់គ្លេសព្រោះគាត់គ្រូបង្ហាត់នៅអូស្ត្រាលីបងប្អូនបានដឹងហើយចានៅក្នុងការប្រកួតមួយនេះហ่ะមានប្រហែលជាមានបងប្អូនជាច្រើនដែលគាត់បានលើកឡើងតាក់ទងនឹងការប្រកួតរបស់គាត់ជាមួយនឹងធនវណ្ណាជាក់ស្ដែងណាផ្លាស់ប្ដូរ180ដឺក្រេនៅលើសង្វៀនធ្វើឲ្យបងប្អូនយើងនឹកស្មានមិនដល់ហើយកីឡាករចាទុំគីទីនេះក៏បានផ្ដល់កិច្ចសម្ភារទៅកាន់ក្រុមអ្នកផ្សព្វផ្សាយចាកញ្ញាគាត់គឺជាអ្នករៀបចំបកប្រែជូនខ្លះខ្លះណាអញ្ចឹងខ្ញុំសូមសង្ខេបជូនបងប្អូនបន្តិចពីកិច្ចសម្ភារមួយនេះគឺបងប្អូនយើងសួរពីអារម្មណ៍របស់គាត់ថាតើហេតុអីបានជាគាត់ប្រកួតជាមួយវណ្ណាហើយចុកចូលជង្គង់អីចឹងណាជាក់ស្ដែងហ្មងគាត់ថាវណ្ណាគឺជាកីឡាករដើរចូលហើយគាត់បានមើលដែរការប្រកួតរបស់វណ្ណាក៏ប៉ុន្តែគាត់ថាគាត់ដឹងមុនហើយថាវណ្ណាច្បាស់ជាដើរចូលមកបែបហ្នឹងក៏ប៉ុន្តែអ្វីដែលគាត់ស្មានដល់នោះគឺកម្លាំងរបស់វណ្ណាចាគាត់គិតថាខ្លួនឯងគាត់នឹងអត់អាចទប់ជាមួយនឹងកម្លាំងវណ្ណាបានទេព្រោះការត្រៀមខ្លួនរបស់គាត់អត់ពេញលេញនេះគឺជាការបញ្ជាក់របស់គាត់ហើយសម្រាប់បន្តទៀតនោះគេក៏សួរថាតកតងនឹងបន្ទុកចាតើគាត់អាចទទួលយកបានអត់50អីចឹងគាត់ថាអត់អីសម្រាប់គាត់គាត់និយាយថាអត់អីទេគឺជាការសម្រេចចិត្តរបស់ចៅក្រមអីចឹងណាចាអត់ជាបញ្ហាគឺជាបច្ចេកទេសនៃការដាក់បន្ទុកគាត់អាចទទួលយកបានចាមួយវិញទៀតអ្នកចាផ្សព្វផ្សាយយើងក៏សួរគាត់ដែរតកតងនឹងគាត់នឹងមកវិញទៀតអត់ចាគាត់ក៏ថាគាត់នឹងមានឱកាសមកវិញចាហើយការមកវិញហ្នឹងគាត់អត់មានរំពឹងថាជួបអ្នកណាអាស្រ័យលើប្រម៉ូទ័រដែលចាប់ដាក់ឲ្យគាត់ហ្នឹងប៉ះអ្នកណាហើយជាក់ស្ដែងហ្មងគាត់និយាយថាគាត់សុំពេល6ខែទៅ6អាទិត្យបានន័យថា1ខែកន្លះនៅក្នុងការត្រៀមខ្លួនហើយជាចុងក្រោយនោះគាត់ក៏អរគុណទៅដល់អ្នកគ្រប់ត្រួតដែលបានរាក់ទាក់ជាមួយគាត់នៅគ្រប់កន្លែងទាំងអស់គ្រប់កន្លែងហ្នឹងបានន័យថានៅក្នុងកម្មវិធីហ្នឹងមិនថាពិធីករមិនថាអ្នកទស្សនាចានិយាយទៅគឺរាក់ទាក់គាត់នៅក្នុងនាមជាជនជាតិខ្មែរដែលមានភាពរួសរាយរាក់ទាក់តាំងពីដើមចាគឺខ្មែរយើងដូច្នេះគាត់រីករាយនៅក្នុងការមកប្រកួតនៅទីនេះហើយគាត់នឹងមានឱកាសមកទៀតជាមួយនឹងធីមរបស់គាត់អីចឹងទៅអញ្ចឹងតពីនេះទៅគឺមានសម្លេងសម្ភារខ្លះៗបងប្អូនអាចទស្សនាជាបន្តទៀតបានក៏ប៉ុន្តែអាចថាខ្ញុំសង្ខេបសឹងតែអស់ទៅហើយចានៅសល់កតុយហ្នឹងគឺដោយសារតែអត់មានភ្លេងទើបបងប្អូនអាចស្ដាប់បានអញ្ចឹងអរគុណច្រើនបងប្អូនចាអាចអញ្ជើញស្ដាប់នៅការហើយគាត់ត្រូវការសុខភាពពេញល្អតាមកម្មវិធីបានเราទីតូមកខាងនេះដែរគេបានแล้วก็ถ้าเราจะมาไหมล่ะเราทีมตัวที่มันจะเต็มที่ขอเวลาประมาณเดือนนึงหรือ6อาทิตย์เนาะอาทิตย์ได้ครับเดี๋ยวผมจะกลับไปเตรียมตัวเอาให้เต็มที่เลยครับประธานก็ส่งไปเรียนนึงก็ประธานก็ส่งอย่าไปประธานหรือก็ผมเวทตึกประธานก็ส่งไปตลอดตรงนั้นก็ต้องเตรียมตัวนะเอามานั้นก็ต้องเอาไปពីគាត់ក៏គាត់ពេញចិត្តហ្នឹងចា៎ឯកាលនេះគឺជាលើកទី1ដែលគាត់មកប្រកួតក្នុងនាមជាការប្រកួតស្មារតី
ขอบคุณโปรโมเตอร์ทีมงานคุณแม่แล้วก็ my coach trainer แล้วก็ my team my family everyone support me ทุกๆคนที่สนับสนุนขอบคุณ FC แฟนต้อนรับเป็นอย่างดีขอบคุณโปรโมเตอร์ที่นี่ครับทีมงานที่นี่ต้อนรับพวกเราเป็นอย่างดีครับขอบคุณครับขอบคุณชาวโปรโมเตอร์ทุกแม่แล้วก็แฟนๆการเชียร์มาเยอะนะการเชียร์ตัวก็อย่างนะครับออฟเซ็ตติ้งทั้งนี้ก็มาสมัยเจ็ดนี้ก็ขอบคุณทีมงานออฟนี่ให้นะสปอนเซอร์แต่ออฟนี่วะไปต่อแต่ออฟนี่โปรโมเตอร์โปรโมเตอร์แต่จะได้คนไปបងបងបងសុំជួយគាត់ចង់ត្រឡប់មកម្ដងទៀតគាត់ចង់សងសឹកគុណមកណាឬក៏មានកលាករណាទេដែលគាត់ចង់មកអឺឡៅទៅកាត់មកខាងឥសរ៉ៃកែមឺនេះឡៅទៅជើតែគុណដើមឬអោខាងម៉ៃអោใครក៏ដែរឥឡូវតែហ្វូទ័រចាប់មកได้ៗៗតែខ្ញុំខំឡាเตรียมตัวនិតនឹងមកហើយកាត់មកម៉ៃបើណាគាត់ត្រឡប់ទៅម៉េចគាត់ស្គិនខ្លួនគាត់ត្រឡប់មកទីលើទី2គាត់ថាជួបតាណាក៏បានដែរសំខាន់នៅតាមប្រម៉ូទ័រយើងនេះចាត់ការถ้าอย่างนั้นก็ถ้าเราส่งเต้ไปเรียนหนังสิถ้าโปรโมเตอร์หรือแฟนมวยที่ต้องการให้ผมกลับมาผมจะกลับมาถ้าโปรโมเตอร์นี้จองก็ต้องไปด้วยกับแฟนมวยในกัมพูชาเยอะนึงจองก็ต้องไปด้วยกับเราไปก่อน